ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខកខានពេលវេលាយូរថ្ងៃដែរដែលអត់ទាន់ធ្វើវីដេអូក្នុងការចែករំលែកទៅពុកម៉ែបងប្អូនទាំងអស់គ្នាដោយសារតែមមាញឹកនឹងការងារច្រើនបន្តិចថ្ងៃនេះនាងខ្ញុំចង់ចែករំលែកតាក់ទងនឹងសិទ្ធិនារីព្រោះតិចទៀតហ្នឹងគឺយើងឈានដល់8មិនិនាដែលគេហៅថាជាទិវានារីអន្តរជាតិមិនមែនធ្វើតែនៅក្នុងប្រទេសខ្មែរយើងទេទូទាំងពិភពលោកការធ្វើទិវានេះគ្រាន់តែជាការរំលឹកដែលនារីគាត់មានសិទ្ធិពេញលេញក្នុងការចូលរួមនៅក្នុងសង្គមឬក៏ការធ្វើការងារផ្សេងៗមិនមែនត្រឹមតែគេហៅថាចង្ក្រានជើងឆ្នាំងដែលធ្វើនៅផ្ទះនៅអីអញ្ចឹងចាបើនិយាយទៅគឺសិទ្ធិនារីផងយើងគឺមានជារៀងរាល់ថ្ងៃចាគ្រាន់តែថាថ្ងៃទី8មិនិនាគេប្រាប់រួមគ្នាក្នុងការរំលឹកដល់សិទ្ធិនារីចានារីពិតជាមានតម្លៃនិងជាទីដែលយើងទាំងអស់គ្នាត្រូវតែគោរពនារីគឺជាមាតាចាជាមាតាអ្នកខ្លះក៏ជាបិតាដែរដែលតំណាងជាម្ដាយផងជាឪពុកផងជាបងជាប្អូនជាគ្រូជាភរិយាជាមិត្តភ័ក្តិចាអញ្ចឹងនារីគឺគាត់មានសិទ្ធិក្នុងការគ្រប់គ្រាន់បញ្ចេញមតិយោបល់ការជំទាស់ការសម្រេចចិត្តអីផ្សេងការលើកឡើងនិយាយនេះមានគេហៅថាហេតុអីបានយកមានសិទ្ធិបរិសុទ្ធមានតែសិទ្ធិនារីអញ្ចឹងក៏ប៉ុន្តែនារីគឺជាភេទមួយទុនខ្សោយតែបើសិនជាយើងប្រៀបធៀបនៅកម្លាំងប្រាជ្ញាស្មារតីគឺមិនចាញ់បរិសុទ្ធនោះទេចាក៏ប៉ុន្តែតកតងនឹងកម្លាំងជាការពិតគឺគាត់នៅមានភាពទុនខ្សោយជាងបរិសុទ្ធមិនមែនបានន័យថាយើងយកចំណុចដែលមិនល្អហើយយកមកប្រៀបធៀបជាមួយបរិសុទ្ធទេប៉ុន្តែវាជារឿងការពិតដែលយើងត្រូវទទួលស្គាល់អញ្ចឹងនៅក្នុងសង្គមមួយរីកចម្រើនប្រទេសមួយរីកចម្រើនគឺត្រូវតែមានមនុស្សស្រីមានមនុស្សប្រុសដែលអ្នកទាំងពីរត្រូវរៀបចំកកើតនៅផលិតនៅមនុស្សបន្តទៀតហើយក៏ជាមនុស្សដែលចេះជួយគ្នាទៅវិញទៅមកបង្កើតនៅក្តីស្រឡាញ់ព្រោះមនុស្សស្រីគាត់ផ្ដោតទៅលើក្តីស្រឡាញ់ច្រើនអញ្ចឹងមនុស្សស្រីមិនមែនបានន័យថាយើងរឹងមាំយើងក្លាហានយើងមិនត្រូវការមនុស្សប្រុសនោះទេគឺយើងត្រូវការមនុស្សប្រុសកម្លាំងមនុស្សប្រុសដែលត្រូវការជួយជ្រោមជ្រែងជាកម្លាំងប្រាជ្ញាស្មារតីឬក៏ការសម្រេចចិត្តអីផ្សេងហើយបុរសក៏ត្រូវការដូចគ្នាដែរត្រូវការនារីដែលជាកម្លាំងចិត្តជួយទាំងស្មារតីចាប្រាជ្ញាការសម្រេចចិត្តអីផ្សេងនិងការបង្កើតពូជពង្សវង្សត្រកូលចាអញ្ចឹងតម្លៃអ្នកទាំងពីរគឺសិទ្ធិស្មើគ្នាចាសិទ្ធិស្មើគ្នាដែលយើងត្រូវគោរពនិងឲ្យតម្លៃមិនមែនបានន័យថាស្ត្រីគឺគាត់ជាស្ត្រីមេផ្ទះគឺគាត់មិនបាច់ចាំរៀនអប់រំស្វែងរកពង្រឹងនៅសមត្ថភាពរបស់គាត់បន្ថែមមិនមែនអញ្ចឹងទេឬក៏គាត់មិនអាចចេញទៅប្រឡូកនៅសង្គមខាងក្រៅក៏មិនមែនដែរអញ្ចឹងនៅច្បាប់នៅក្នុងប្រទេសកម្ពុជាយើងគឺផ្ដល់តម្លៃឲ្យឱកាសទៅដល់ស្ត្រីក្នុងការទៅរៀនសូត្រមានឱកាសដូចជាបុរសចាអញ្ចឹងនៅពេលដែលស្ត្រីគាត់មានចំណេះដឹងខ្ពង់ខ្ពស់គាត់គឺជាមេដាមួយដ៏សំខាន់ដែលគាត់នៅចិត្តកូនច្រើនជាងគេច្រើនជាងបុរសអញ្ចឹងគាត់ត្រូវការចំណេះដឹងហ្នឹងក្នុងការអប់រំថែរក្សាកូនបន្ថែមទៀតអញ្ចឹងនារីទាំងអស់ត្រូវព្យាយាមតាំងស្មារតីហើយត្រូវអភិវឌ្ឍនិងខិតខំរៀនសូត្រមិនថារៀននៅទីណាទេឲ្យតែយើងបានរៀនពីព្រោះការរៀនសូត្រវាជួយឲ្យយើងចេះគ្រប់គ្រងបញ្ហាចេះដោះស្រាយបញ្ហាហើយចេះគ្រប់គ្រងអារម្មណ៍មិនមែនបានន័យថាការរៀនសូត្រវានឹងជួយឲ្យយើងរកលុយបានច្រើនការរៀនសូត្រវាជួយឲ្យយើងខ្លាំងជាងបុរស
ត្រូវតែប្រឆាំងប្រកួតប្រជែងមិនមែនទេកុំយល់ច្រឡំបានន័យថាការរៀនសូត្រវាធ្វើឲ្យការគិតពិចារណារបស់យើងបានវែងឆ្ងាយល្អជាងមុនហើយនឹងគ្រប់គ្រងរាល់ស្ថានភាពដែលយើងជួបប្រទះចាពីព្រោះរឿងមួយចំនួនគឺយើងសិតតែមិនអាចដោះស្រាយបានទាំងអស់នោះទេបើមិនមានការតាំងស្មារតីការរៀនសូត្រចំណេះដឹងអីផ្សេងអញ្ចឹងស្ត្រីទាំងឡាយព្យាយាមលើកទឹកចិត្តស្ត្រីគ្នាឯងឲ្យខិតខំរៀនសូត្របើសិនជាឥឡូវអ្នកទាំងអស់គ្នាគឺជាបងស្រីគឺជាមាតាអ្នកទាំងអស់គ្នាត្រូវជំរុញលើកទឹកចិត្តកូនឲ្យរៀនសូត្របើសិនជាយើងអត់បានរៀនចប់ចាព្រោះខ្ញុំឃើញភាគច្រើនអ្នកខ្លះនៅពេលដែលគាត់រៀនអត់បានជ្រៅជ្រះអត់បានរៀនចប់ថ្នាក់ទី12ឬក៏រៀនចប់មហាវិទ្យាល័យគាត់ទៅចែករំលែកដល់កូនគាត់ចៅគាត់ក្រោយកុំឲ្យរៀនច្រើនពេករៀនធ្វើអីទេហ្នឹងហើយធ្វើតែខ្ញុំគេឬក៏រៀនធ្វើអីទេរកលុយមិនបានដដែលជប់រៀនទៅយើងរកលុយហ្នឹងហើយមកគេរៀនចប់យើងរកលុយបានច្រើនកាប់ពិតមិនមែនអញ្ចឹងទេការរៀនសូត្រដូចនាងខ្ញុំនិយាយមុនហ្នឹងអញ្ចឹងគឺវាជួយឲ្យយើងមានការគិតវែងឆ្ងាយឲ្យយើងមានសមត្ថភាពក្នុងការចាប់ឱកាសការងារផ្សេងហើយជាពិសេសពេលដែលយើងជួបបញ្ហាតើយើងនឹងត្រូវដោះស្រាយបែបម៉េចហើយពេលដែលយើងជួបស្ថានភាពមួយដែលធ្វើឲ្យអារម្មណ៍របស់យើងតានតឹងតើយើងនឹងគ្រប់គ្រងបែបម៉េចទាំងអស់នេះគឺវាជួយយើងច្រើនអញ្ចឹងការចេះដឹងចំណេះដឹងនេះគឺវាពិតជាសំខាន់សូមលើកទឹកចិត្តនារីក្នុងការចូលរួមធ្វើការនៅក្នុងសង្គមចាមិនថាកិច្ចការផ្ទះក៏ដោយមិនថានៅក្នុងសង្គមក៏ដោយគឺស្ត្រីដើរតួនាទីយ៉ាងសំខាន់ក្នុងការអភិវឌ្ឍសង្គមជាតិនិងប្រទេសជាតិរីករាយទិវានារីអន្តរជាតិ8មិនិនាឆ្នាំ2025ខួបលើកទី114